តសរេចន្តជតិមេត្រីវគ្គសិក្សាជំនាញថតរូបវិជីវៈអាជីវកម្មប៉ានដេមីនចំនួនទី2របស់មជ្ឈមណ្ឌលបណ្ដមណ្ដាប៉ានដេមីន Fresh News ថ្ងៃដំបូងដំណើរការទៅដោយរលូន វាសិក្សាចំនួនថតរូបក្នុងវិជាជីវៈសារព័ត៌មានជំនាន់ទី2សម្រាប់ថ្ងៃដំបូងដែលធ្វើឡើងនារសៀលថ្ងៃសៅរ៍ទី1ខែមេសាឆ្នាំ2022បានដំណើរការទៅដោយរលូននៅមជ្ឈមណ្ឌលបណ្ដុំព័ត៌មាន Fresh News ហៅកាត់ FTC ថ្នាក់ថតរូបក្នុងវិជាជីវៈអ្នកសារព័ត៌មានរបស់ FTC មានការបង្ហាត់បង្រៀនដោយផ្ដាល់ពីលោកហេងស៊ីណាត់ដែលជាអ្នកជំនាញថតរូបក្នុងអាជីពអ្នកព័ត៌មានជាង30ឆ្នាំកន្លងមកហើយដោយលោកបានបំពេញ ការងារទាំងក្នុងស្ថាប័នជាតិនិងអន្តរជាតិថ្នាក់សិក្សាជំនាញថតរូបរដូវកាលទី2នេះមានសិស្សចូលរួមប្រមាណ40នាក់ដែលមកពីស្ថាប័នរដ្ឋសារព័ត៌មានសង្គមស៊ីវិលនិងវិស័យឯកជនដោយក្នុងនោះមានទាំងអ្នកមានអាជីពនៅក្នុងវិស័យសារព័ត៌មាននិងថតរូបក៏ដូចជាសិស្សអនុស្សិស្សដែលស្វែងរកជំនាញបន្តបន្ថែមលើមុខវិជ្ជាសិក្សារបស់ខ្លួនផងដែរថ្នាក់រៀនថតរូបនេះមានរយៈពេល3ខែដំណើរការរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង2ដល់ម៉ោង4ល្ងាច តាមនឹងការបំណងមန္តាលើជំនាញថតរូបនេះ Fresh New Training Center ហៅកាត់ FTC ក៏កំពុងដំណើរការផងដែរនៅဌនាសិក្សាលើជំនាញវិជាជីវៈសិស្សសេពដាមីនដែលមានការបង្រៀនដល់ផ្ទាល់ពីលោកម៉ៃជិរិតប្រធានមជ្ឈមណ្ឌលបំណងមန္តា Fresh New ផ្ទាល់សូមបញ្ជាក់ថាមជ្ឈមណ្ឌលបំណងមန္តា Fresh New ហៅកាត់ FTC គឺជាផ្នែកមួយរបស់អង្គភាពពោដាមីន Fresh New ត្រូវបានបង្កើតឡើងនៅខែកញ្ញាឆ្នាំ2021ក្រោមគំនិតផ្តួចផ្តើមរបស់លោកលឹមជីវវថា ដែលជាសហស្ថាបនិកនឹងជាអគ្គនាយកនៃអង្គភាពព័ត៌មាន Fresh News ការបង្កើត FTC គឺដើម្បីចូលរួមចែកករំលែកចំណេះដឹងនិងបទពិសោធន៍ថ្នាក់ព័ត៌មានក៏ដូចជាចូលរួមបណ្ដុះបណ្ដាលយុវជនចំនួនក្រោយក្នុងវិស័យព័ត៌មានជាដើម FTC មានលោកឯកឧត្តមជាប្រធានដែលលោកមានបទពិសោធន៍ក្នុងវិស័យសារព័ត៌មាន740ឆ្នាំមកហើយលោកធ្លាប់ជាភ្នាក់ងារសារព័ត៌មានបរទេសល្បីៗជាច្រើនដូចជា UPI, AP និង WOA ជា លោកកោជិអតីតនិស្សិតផ្នែកដែលបានសិក្សាវិស័យវិទ្យាសាស្ត្រប្រមៀនក្នុងសាកលវិទ្យាល័យមីឈីហ្គែន University of Michigan និងសាកលវិទ្យាល័យ Maryland University of Maryland ក្នុងសហរដ្ឋអាមេរិកនៅក្រៅការបញ្ចប់វគ្គសិក្សាសិក្ខាកម្មនិងទទួលបានបញ្ញាបត្របំផុតបញ្ជាក់ការសិក្សាផងដែរព័ត៌មានបន្ថែមសូមទំនាក់ទំនងលោកបិចប៊ុងសាយអគ្គនាយករង Freshnew និងជាអនុប្រធានប្រចាំការ FTC តាមរយៈ លេខទ្រ சொ ប089 5960 090កញ្ញាថាអ្នកស្មីប្រធានផ្នែកតំណែងដំណងសាធារណៈ FTC តាមលេខទ្រ சொ ប092 322 334បុរីមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនបដំជីវិតរីករាយនិងជោគជ័យនៅទីនេះ